សួស្តីអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាហូបបាយហើយឬនៅថ្ងៃនេះ Channel Don CO នឹងលើកយករបៀបធ្វើម្ហូបមួយមុខដើម្បីបង្ហាញអ្នកទាំងអស់គ្នាមុខម្ហូបថ្ងៃនេះគឺមានឈ្មោះថាជ្រក់ជើងមាន់តោះឥឡូវកុំឲ្យខាតពេលយូរយើងទៅមើលរបៀបធ្វើហើយនឹងគ្រឿងផ្សំទាំងអស់គ្នាដំបូងឡើយយើងត្រូវទិញជើងមាន់មកពីផ្សារហើយយើងលាងទឹកវាឲ្យស្អាតដូចក្នុងវីដេអូដែលខ្ញុំបានបង្ហាញអស់លោកអ្នកអញ្ចឹងតោះឥឡូវយើងទៅមើលគ្រឿងផ្សំយើងទាំងអស់គ្នាថាតើគ្រឿងផ្សំមានអ្វីខ្លះចាបងប្អូនទាំងអស់គ្នានេះគឺជាគ្រឿងផ្សំដែលយើងយកមកធ្វើជ្រក់ជើងមាន់នៅក្នុងថ្ងៃនេះមានដូចជាគល់ស្លឹកគ្រៃស្លឹកក្រូចសើចខ្ញីមានខ្ទឹមសម្ទេសហើយនិងក្រូចឆ្មាបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តដែលបងប្អូនត្រូវការទៅណាម្ទេសបងប្អូនចូលចិត្តហើយបុកដាក់ហើយជាងនឹងទៅក្រូចឆ្មាតែពិតយើងត្រូវដាក់គ្រឿងជូរបន្តិចដោយសារនេះខ្ញុំគ្រាន់តែចិត្តមកបង្ហាញបងប្អូនទេសម្រាប់ចែករំលែកទុកធ្វើនៅថ្ងៃក្រោយទៀតណាបន្ទាប់មកទៀតយើងទៅមើលរបៀបធ្វើទាំងអស់គ្នាយើងដាំទឹកឲ្យពុះឆ្អិនល្អមកហើយយើងដាក់គល់ស្លឹកគ្រៃចូលដាក់ម្ដេងចូលដាក់ស្លឹកក្រូចចូលដូចជាអត់មានអីទៅទេបងប្អូនអាចមើលនៅក្នុងវីដេអូហ្នឹងទៅណាបងប្អូនឃើញរបៀបធ្វើហើយខ្ញុំមិនបាននិយាយបានខ្វះក្បាយប៉ុន្មាននោះទេជើងមាន់ដែលយើងបានដាក់ស្ងោរមុនហ្នឹងឥឡូវវាបានពុះហើយបងប្អូនចាគឺនេះខ្ញុំបានដាក់ស្ងោរវាត្រឹមរយៈពេល15នាទីបន្ទាប់មកយើងនឹងស្រង់វាដើម្បីធ្វើការដកឆ្អឹងជើងមាន់ចេញម្ដងមួយចាបងប្អូនបន្ទាប់ពីយើងស្ងោរវាហើយយើងដួសវាយកមកត្រាំទឹកកកដើម្បីឲ្យសាច់ជើងមាន់របស់យើងមានភាពស្រួយឆ្ងាញ់ឥឡូវនេះយើងមកបុកទឹកត្រីដើម្បីធ្វើជ្រក់ជើងមាន់របស់យើងណាបងប្អូនតែនេះយើងបុកដូចយើងបុកទឹកត្រីកកង់ធម្មតាទេបងប្អូនគាត់ថាយើងត្រូវការរសជាតិឲ្យវាប្រៃជូរផ្អែមរីកមុតបន្តិចណាបងប្អូនតាមចំណង់ចំណូលចិត្តដែលបងប្អូនចង់បានបងប្អូនអរគ្នាឥឡូវនេះខ្ញុំនឹងធ្វើការដកឆ្អឹងជើងមាន់ចេញម្ដងមួយងាយស្រួលពេលយើងជ្រក់ជើងមាន់ទៅវាចូលជាតិបានល្អហើយក៏ងាយស្រួលក្នុងការយើងយកមកញ៉ាំដែរចាបងប្អូនអរគ្នាឥឡូវជើងមាន់របស់យើងបានដកឆ្អឹងរួចរាល់ហើយអញ្ចឹងបន្តិចទៀតនេះខ្ញុំនឹងយកវាដើម្បីទៅលាយគ្រឿងដើម្បីជ្រក់តែម្ដងបងប្អូនអរគ្នាដល់ម៉ោងយើងលាយគ្រឿងចូលគ្នាដោយគ្រឿងផ្សំដែលខ្ញុំបានបង្ហាញនៅខាងដើមវីដេអូអញ្ចឹងចាយើងលាយចូលគ្នាមកចាឥឡូវនេះខ្ញុំចាប់ផ្ដើមលាយគ្រឿងដើម្បីកូរទុកដាក់ក្នុងប្រអប់ណាបងប្អូនទៅនៅខ្លាំងមែនតើបងប្អូនទាំងអស់គ្នាឥឡូវជ្រក់ជើងមាន់អត់ឆ្អឹងរបស់យើងបានរួចរាល់ហើយណាបងប្អូនចាអញ្ចឹងបងប្អូនអាចដាក់ក្នុងប្រអប់ទុកក្នុងទូទឹកកកក៏បានឬមួយក៏បងប្អូនទុកនៅក្រៅក៏បានដែរ5ម៉ោងក្រោយគឺយើងអាចបរិភោគបានហើយបងប្អូនចា
CCP